ព័ត៌មាននៅក្នុងខេត្តស្វាយរៀងពិធីចាយពូជដំណាំមាន4មុខដល់កសិករដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចតេជោនាយករដ្ឋមន្ត្រីនិងសម្តេចគតិព្រឹទ្ធបណ្ឌិតប្រហល់ជូនកសិករដែលរងគ្រោះដោយជំនន់ទឹកភ្លៀងនៅបាគឺ218គ្រួសារនៅក្នុងស្រុកស្វាយជ្រុំអាយុរំសេងសិលាអភិបាលរងខេត្តតំណាងអាយុរំម៉ែនវិបុលអភិបាលនៃគណៈអភិបាលខេត្តស្វាយរៀងបានអញ្ជើញជាតំណាងភិបនៅក្នុងពិធីចាយពូជដំណាំ4មុខដល់កសិករដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចនាយករដ្ឋមន្ត្រីនិងសម្តេចគតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនដល់ជួនប្រជាកសិករដែលរងគ្រោះដោយជំនន់ទឹកភ្លៀងដែលការចូលរួមមានចំនួន3ឃុំស្មើនឹង218គ្រួសារមានឃុំស្វាយធំឃុំស្វាយយាក្នុងនោះឃុំក្រៅគោមានចំនួន88គ្រួសារនៅក្នុងស្រុកស្វាយជ្រុំពិធីចាយពូជដំណាំមាន4មុខដល់ប្រជាកសិករនេះធ្វើឡើងនាព្រឹកថ្ងៃប្រហោះខែមិគសិឆ្នាំជុតទោសៈពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2020ស្ថិតនៅវត្តក្រោលគូឃុំក្រោលគូស្រុកស្វាយជ្រុំនេះក្នុងឱកាសនោះមានការអញ្ជើញចូលរួមពីសំណាក់អាយុរដ្ឋថាច់រតនាទីប្រឹក្សាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកអនុប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកអភិបាលស្រុកស្វាយជ្រុំលោកភោគវ៉ាន់ថនមេឃុំនិងក្រុមប្រឹក្សាឃុំក្រោលគូអាជ្ញាធរមូលដ្ឋានពាក់ព័ន្ធនិងប្រជាកសិករផងដែរអាយុរដ្ឋសេងសិលាអភិបាលរងខេត្តបានពំនាំនៅប្រសាទដំផ្ញើសាក់សុសុកទុកពីសំណាក់សម្តេចតេជោនិងសម្តេចគតិព្រឹទ្ធបណ្ឌិតមុនរនីហ៊ុនសែនដែលជានាយកការសម្តេចទាំងទ្វេតែងតែយកចិត្តទុកដាក់គ្រប់ពេលវេលានៅសុកទុករបស់ប្រជាពលរដ្ឋគ្រប់ទីកន្លែងអាយុរដ្ឋបន្តថារដ្ឋបាលខេត្តស្វាយរៀងសូមសម្ដែងនូវការសោកស្ដាយចំពោះការបាត់បង់និងខូចខាតផលដំណាំកសិផលជាមួយនឹងបងប្អូនប្រជាកសិករដែលទទួលរងគ្រោះដោយជំនន់ទឹកភ្លៀងនារយៈពេលកន្លងមកពិសេសនៅឃុំក្រៅគោឃុំស្វាយយានិងឃុំស្វាយធំស្រុកស្វាយជ្រុំទន្ទឹមនឹងនេះក្នុងនាមអាជ្ញាធរមូលដ្ឋានអាយុរំបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះសម្តេចតេជោនិងសម្តេចគតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនតាមរយៈអាយុរំអភិបាលខេត្តបាននាំនៅពូជដំណាំជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចតេជោនិងសម្តេចគតិព្រឹទ្ធបណ្ឌិតដើម្បីចែកជូនបងប្អូនប្រជាពលរដ្ឋនាពេលនេះអាយុរំបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់បន្តការប្រុងប្រយ័ត្ននិងចូលរួមទាំងអស់គ្នាដើម្បីការពារខ្លួនព្រមទាំងក្រុមគ្រួសារនិងសហគមន៍អំពីជំងឺ COVID-19 ពីព្រោះមកដល់ពេលនេះជំងឺនេះនៅតែបន្តរីករាលដាលយ៉ាងខ្លាំងនិងពុំទាន់មានវ៉ាក់សាំងការពារនៅឡើយទេក្នុងនោះត្រូវរួមគ្នាគ្រប់ច្បាប់ចរាចរណ៍រួមគ្នាពង្រឹងភូមិឃុំមានសុវត្ថិភាពនិងជៀសឲ្យឆ្ងាយពីគ្រឿងញៀនជាពិសេសសូមបន្តរួមគ្នាការពារសន្តិភាពដែលនេះជាកិច្ចការសំខាន់និងជាមូលដ្ឋានចាំបាច់សម្រាប់យើងរួមបន្តអភិវឌ្ឍប្រទេសយើងទៅមុខទៀតអំណោយរបស់សម្តេចតេជោនិងសម្តេចគតិព្រឹទ្ធបណ្ឌិតដែលផ្ដល់ជូនប្រជាពលរដ្ឋទាំង218គ្រួសារក្រុមមួយគ្រួសារទទួលបានពូជដំណាំ4មុខរួមមានក្របពោតក្របត្រកួនក្របល្ពៅនិងក្របត្របផងដែរ